ថ្ងៃនេះគឺខ្ញុំសូមនាំអារម្មណ៍បងប្អូនមកទស្សនាប្រាសាទថ្មីមួយទៀតដែលមានទីតាំងស្ថិតនៅខាងផ្នែកនៃអង្គរធំគេហៅថាមីសៃខលឬក៏បុំធំដែលមានប្រាសាទមួយមានឈ្មោះថាប្រាសាទមេបងខាងកើតប្រាសាទមេបងខាងកើតនេះគឺត្រូវបានសាងសង់ដោយព្រះបាទទេវរាជបងប្អូនជាន់ទី1ខាងជ្រុងខាងគ្រប់ជ្រុងនៃជាន់ទី1គឺមានសត្វដំរីហើយនៅចំខាងក៏មានសត្វតោពីរអមសត្វតោពីរនៅក្នុងជ្រុងដែរបាទឡើងមកគឺដូចគ្នាដែរបាទហើយចំពោះជាន់ខាងលើនេះគឺមាន5កំពូលតែមានកំពូលណានិងកំពូលពួនគាត់ជុំវិញនេះគឺជាប្រាសាទនៃបុរាណមានរចនាបថស្អាតហើយមានទីធ្លាធំទូលាយឡើងមកដល់ខាងលើគឺមានខៀវទេសភាពខៀវអ្នកធ្វើការនេះក៏ខៀវដល់បាច់ទៅភ្លៀងតែខៀវហើយភ្លៀងហើយចាយភ្លៀងហើយទៅហៅកន្លែងជ្រកទៅភ្លៀងខ្លាំងជ្រកកន្លែងណាមុខនេះតាមផ្សារជ្រកបានដែរ